ក្រ োন តែការ error facebook កាលពីយប់មិញម្នាក់ៗបុកពុះប្រ ਹਾ ងពុះតែក្រុមហ៊ុនមួយនេះបានខាតបង់ប្រាក់រហូតដល់ទៅកាលពីយប់មិញនេះមាននរណាខ្លះចូលករណី facebook ខ្លួនឯងមិនបានតើមានអារម្មណ៍បែបណាដែរជួយ comment ប្រាប់ admin ម្នាក់មួយផងនៅសុកសុកស្រាប់តែ meta បានចាក់ចេញពីករណីអ្នកប្រើប្រាស់ដោយស្វ័យប្រវត្តិបានធ្វើឲ្យអ្នកនិយមលេងបណ្ដាញសង្គមមួយនេះនៅជុំវិញពិភពលោកមានការភ័យស្លន់ស្លោ มันស្ទើឡាយដោយហេតុផលគ្រប់គ្នាយល់ថាកិណីរបស់ខ្លួនត្រូវបានគេ hack លួចនិងបានបដូរលេខសម្ងាត់ដោយចោរចៃបាត់ទៅហើយភាពជ្រួលច្របល់នេះបានរង្គោះរង្គើរហូតដល់នយោបាយប្រ D ក្រមហ៊ុន Meta គឺលោក Mark Zuckerberg បានប្រាប់ប្រាស់កិណីរបស់បណ្ដាញសង្គម X ចំនួនក្នុងការនាំពីទៅកាន់អ្នកប្រាស្រ័យប្រទាក់ Meta ថាគ្រប់យ៉ាងនឹងដំណើរការធម្មតាវិញឆាប់ៗនេះហើយលោក Andy Stone ដែលជាប្រធានផ្នែកទំនាក់ទំនងរបស់ក្រុមហ៊ុន Meta ក៏បានបង្ហោះសារនៅលើបណ្ដាញសង្គម X ដោយបាននិយាយថាក្រុមហ៊ុនដោះស្រាយបញ្ហាឲ្យបានលឿនតាមដែលអាចធ្វើទៅបានសម្រាប់អ្នកទាំងអស់គ្នាដែលរងផលប៉ះពាល់ហើយយើងសូមអភ័យទោសចំពោះការរអាក់រអួលណាមួយរយៈពេល1ម៉ោងទីបំផុតប្រព័ន្ធមេតា Instagram និង Straight បានដំណើរការវិញជាធម្មតាជាហេតុធ្វើឲ្យអ្នកនិយមលែងបណ្ដាញសង្គមនាំគ្នាធូរទ្រូងវិញជាពិសេសអ្នកដែលរកប្រាក់ចំណូលពីមេតាតែម្ដងគណៈពេលដែលបញ្ហា បានដោះស្រាយដោយជោគជ័យក្រឡេកទៅមើលពីការខាតបង់ប្រាក់ដោយសារបញ្ហារអាតអូលត្រឹមតែមួយប្រភេទភ្នែកនេះបានធ្វើឲ្យម៉ាកខាតបង់ប្រាក់អស់ប្រមាណជា2.4ពាន់លានដុល្លារអាមេរិកឯណោះបើយោងតាម Fox បានដឹងថាទ្រព្យសម្បត្តិរបស់ម៉ាកបច្ចុប្បន្នមាន172.3ពាន់លានដុល្លារក្រោយបញ្ហាបានកើតឡើងកាលពីថ្ងៃទី5ខែមិនិនាទោះបីជាយ៉ាងណាក៏ដោយលោកនៅតៃឈូជើងលំដាប់សេដ្ឋីទី4ដែលមានជា គេនៅលើពិភពលោកសូមបញ្ជាក់ផងដែរថានៅក្នុងប្រទេសកម្ពុជាយើងសពថ្ងៃនេះចំនួនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook មានចរន្តសន្ទឹកសន្ធាប់ប្រហូតដល់ទៅរាប់លាន account បណ្ដាញសង្គមមួយនេះมันត្រូវតែជាវេទិកាសម្រាប់ចែករំលែកនូវព័ត៌មានថ្មីៗចំណេះដឹងផ្សេងៗឬក៏បង្រាយរឿងរ៉ាវផ្ទាល់ខ្លួនតែប៉ុណ្ណោះទេប៉ុន្តែវាក៏ជាប្រព័ន្ធផ្សព្វផ្សាយមួយដ៏មានសក្តានុពលនិងប្រកបដោយប្រសិទ្ធភាពសម្រាប់ activities ផងដែរអ្នកអាចបង្កើតនូវទម្ពលផ្លូវ page សម្រាប់អាជីវកម្មអ្នករួចប្រើប្រាស់បណ្ដាញសង្គមមួយនេះជាវេទិកាសម្រាប់ធ្វើការចែករំលែកនៅព័ត៌មាននិងចំណេះដឹងនានាស្ដីអំពីអាជីវកម្មរបស់អ្នកតាមរយៈការបង្កើតនៅមេតាកាផ្សេងផ្សេងដូចជារូបភាពវីដេអូនិងសារជាសម្លេងជាដើមជាប្រយោជន៍ដើម្បីអតិថិជនបានស្គាល់នៅអាជីវកម្មរបស់អ្នកកាន់តែច្បាស់ជាងមុនដល់នេះក៏ជាមធ្យោបាយមួយដ៏ល្អបំផុតក្នុងការផ្សព្វផ្សាយនិងបង្កើតនៅគេឈ្មោះនៃអាជីវកម្មរបស់អ្នកផងដែរអ្វីដែលពិសេសទី នោះគឺ Facebook ក៏មាននៅមុខងារ feature ដ៏អស្ចារ្យមួយគឺ Facebook Insight ដែលអាចជួយឲ្យអ្នកនៅក្នុងការតាមដានអំពីសកម្មភាពផ្សេងផ្សេងនៃទំព័រអាជីវកម្មរបស់អស់លោកអ្នករួមជាមួយនឹងទិន្នន័យដ៏លំអិតនៃចំនួនអ្នកដែល like comment view នៅរាល់សកម្មភាពឬក៏ video ដែលអ្នកបានបង្ហោះមិនត្រឹមតែប៉ុណ្ណោះអ្នកក៏អាចស្វែងរកនៅទិន្នន័យមួយចំនួនដូចជាភេទអាយុក៏ដូចជាទីតាំងដែលអតិថិជនរបស់អស់លោកអ្នករស់នៅជាដើមទិន្នន័យ ទាំងអស់នេះគឺពັດチមានសរៈសំខាន់យ៉ាងខ្លាំងដែលអាចជួយអ្នកក្នុងការបែងចែកនិងកំណត់និតិទស្សនគោដៅរបស់អ្នកជាពិសេសនៅពេលដែលអ្នកចង់ធ្វើការប៊ូតផេកឬក៏ប៊ូតផុសនៃអាជីវកម្មរបស់អ្នកលើសពីនេះទៅទៀត Facebook ក៏បន្ថែមនៅមុខងារពិសេសពិសេសជាច្រើនដែលបង្កនូវភាពងាយស្រួលនិងមានលក្ខណៈសមប្រកបសម្រាប់អាជីវកម្មរបស់អស់លោកអ្នកផងដែរ